មេពៅភេទស្រីអាយុ66ឆ្នាំមានស្រុកកំណើតនៅភូមិតាំងបន្ទាយឃុំវាលពន្ធស្រុកត្បូងខេត្តកំពង់ស្ពឺពៅបច្ចុប្បន្នរស់នៅក្នុងស្រុកអន្លង់វែងខេត្តឧត្តរមានជ័យពៅបាននិយាយរៀបរាប់ពីការតស៊ូនិងបទពិសោធន៍របស់ខ្លួនក្នុងសម័យខ្មែរក្រហមដូចខាងក្រោម កាលពីកុមារភាពខ្ញុំរស់នៅក្នុងគ្រួសារមួយដែលមានជីវភាពធូរធារខ្ញុំគឺជាក្មេងស្រីម្នាក់ដែលរៀនបានខ្ពស់ជាងគេក្នុងចំណោមបងប្អូនទាំងអស់ខ្ញុំមានបងប្អូនបង្កើតចំនួន8នាក់ហើយខ្ញុំគឺជាកូនពៅថ្វីត្បិតតែគ្រួសារខ្ញុំមានជីវភាពធូរធារក៏ពិតមែនប៉ុន្តែការប្រកបមុខរបរធ្វើស្រែចម្ការមិនដែលខកខានខាននោះឡើយឪពុករបស់ខ្ញុំមិនសូវមានពេលទំនេរក្នុងការជួយធ្វើស្រែចម្ការប៉ុន្មានទេ ព្រោះគាត់ជាក្រុមប្រឹក្សាឃុំដែលត្រូវទៅធ្វើការជាប្រចាំនៅក្នុងសម័យសង្គមរាស្ត្រនិយមខ្ញុំមើលឃើញថាការរស់នៅមានភាពសម្បូរសប្បាយនិងមានភាពកក់ក្តៅនៅក្នុងគ្រួសារជាពិសេសប្រជាជនមានសេរីភាពក្នុងការរស់នៅប្រចាំថ្ងៃក្នុងឆ្នាំ 1968ខ្ញុំផ្អាកការសិក្សាមួយរយៈដោយសារកងទ័ពលន់នល់ផ្ដាច់ផ្លូវ និងស្ពានមួយចំនួនដែលជាហេតុធ្វើឲ្យសិស្សគ្រប់គ្នាមិនអាចធ្វើដំណើរបានកាលនោះខ្ញុំទើបតែមានអាយុ16ឆ្នាំភាពបុកបោនេះចេះតែកើតមានជីបន្តបន្ទាប់រហូតដល់ឆ្នាំ1970នៅតាមសាលារៀនមិនថាអនុវិទ្យាល័យឬវិទ្យាល័យទេត្រូវបិទទាំងស្រុងចំណែកឯគ្រូបង្រៀនក៏បែកខ្ញែកគ្នាដែរ នៅចន្លោះឆ្នាំ 1971និង1972នៅក្នុងភូមិតាំងបន្ទាយមានការទម្លាក់គ្រាប់បែកយ៉ាងសន្ធោសន្ធៅកាលនោះខ្ញុំនិងគ្រួសារមិនទាន់ជលះចេញពីភូមិកំណើតទេប្រជាជននៅក្នុងភូមិអាចចេញទៅធ្វើស្រែចម្ការម្ដងម្កាលនៅពេលដែលយន្តហោះមកទម្លាក់គ្រាប់បែកនៅវាលស្រែម្ដងម្ដងខ្ញុំរួមទាំងអ្នកភូមិដទៃទៀតដែលកំពុងដកសំណាបនាំគ្នារត់គេចក្របB52ដែលទាហានលន់នល់បានទម្លាក់ ការទម្លាក់គ្រាប់បែកនេះធ្វើឲ្យខូចខាតទ្រព្យសម្បត្តិចំការនិងធ្វើឲ្យស្លាប់ប្រជាជនក្នុងភូមិព្រៃមិច្អស់ជាច្រើននាក់នៅដើមឆ្នាំ1973ខ្ញុំបានសម្រេចចិត្តចូលខាងខ្មែរក្រហមបន្ទាប់មកខ្ញុំត្រូវបានបញ្ជូនទៅធ្វើការនៅរោងចក្រស្ករសក្រុងឧដុង្គខេត្តកំពង់ស្ពឺ ចាប់តាំងពីពេលនោះមកខ្ញុំត្រូវបានចាក់ចេញពីស្រុកកំណើតនិងឃ្លាតឆ្ងាយពីឪពុកម្ដាយបងប្អូនរហូតមកចំណែកឪពុកម្ដាយរបស់ខ្ញុំត្រូវបានជម្លៀសចេញទៅខេត្តកោះកុងបន្ទាប់មកខ្ញុំត្រូវបានខ្មែរក្រហមចាត់តាំងឲ្យធ្វើជាមេក្រុមកិនអំពើនិងរែកស្ករក្នុងមួយក្រុមខ្ញុំមានសមាជិកចំនួន10នាក់មានទាំងប្រុសទាំងស្រីការហូបចុកមិនមានការខ្វះខាតឡើយថែមទាំងមានបង្អែមមានដូចជាស្ករសល្ពៅនិងដំឡូង ក្នុងមួយថ្ងៃខ្ញុំហូបអាហារចំនួន3ដងហើយកម្មករទាំងអស់អាចជ្រើសរើសហូបបាយឬបបរការនោះប្រធានមន្ត្រីនៅក្នុងរោងចក្រស្ករសឈ្មោះឆយការគ្រប់គ្រងរបស់ឆយល្អណាស់គឺមិនដែលស្ដីបន្ទោសឬវាយធ្វើបាបកម្មករទេខ្ញុំធ្វើការក្នុងរោងចក្រស្ករសរហូតដល់ឆ្នាំ1975ខ្មែរក្រហមក៏ទទួលជ័យជំនះ បន្ទាប់មកទៀតខ្ញុំរួមទាំងកម្មករជាច្រើនអ្នកបានធ្វើដំណើរទៅកាន់ទីក្រុងភ្នំពេញការនោះប្រធានមន្ត្រីយកឡានមកដាក់កម្មករក្នុងឡានមានកម្មករចំនួន30នាក់នៅពេលដែលខ្ញុំធ្វើដំណើរទៅដល់ភ្នំពេញខ្ញុំឃើញផ្សែងភ្លើងដែលកំពុងឆេះនិងផ្ទះថ្មដែលបែកបាក់លើសពីនេះទៅទៀតខ្ញុំធំក្លិនស្អុយចេញពីសាកសពនៅទីនោះប្រជាជនដែលរស់នៅទីក្រុងភ្នំពេញត្រូវបានខ្មែរក្រហមជន់លៀសទៅជនបទទាំងអស់បន្ទាប់ពីខ្ញុំស្នាក់ន
bạc tục. Cả nó cầm mặt đã thuê ca nơi khổng rộng chạy thuê mông nó. Miền châm nuôn bày đôi nè. Bật thiên cục rộng nơi rộng chạy mông cho một tông. Quạt cứ chỉ mình miền sờ thỏa lò. Mặt đại bằng khom ai cầm mặt thuê ca thôn thôn lời. Trong phút cả học chọc nhóm tự bàn ca cột công rộng bà hà cục rộng. Mình tại bà nó tông bàn bàn chi ở trong phở thuê mà hộp chỉ riêng rốt ngay. Xâm rạp cầm mặt tên ọ. Nơi tự bà lâm trong trong phơi cha mì xua tục ai cầm con mẹ một chan chỉ riêng rồi ngày nơi bề đại cầm áp ba cơ xương bên trái cam bồn vẹt cho mọc tua sơn cạnh mà đón tông bàn đại rìa cà prapi cầm con đam miên phìp chơi chơi ó mình phơi cà từ đó bồn vẹt lau mong đại dương bàn phật lật trợ bàn mình chun từ tam xã co năng đồng bồn chỉ riêng rồi ngày sau năng ắt tết khi nhom rùm tiếng cầm con đôi tay tiết trở từ cặp đời chích pro lại lực lư đồng bay phơi sài
nơi bề thầm nền bị ca nghe ca mà cô đồng chạy thương mong ách đam bàn lại nâng ở lạc tục xâm rạp hốp luôn anh bán thèm tiền. Bề rộ đời vô xa cho mộng đó khi ông ca mà cô đồng tình tiết nôm khuya lang từ tuần lê rồi dạp bề còn lạc khai từ mười khai đang bày thương bà học nâng bộ chung luôn mở rời biên tục xâm rạp hốp nông đồng chạy thương mong. Cả nó không lưu ca mà cô thươi ca nâng không rung chạc. Rung chạc con nóm khí nơi dây pi ca dục mà nó tự xâm lập cháu. Nâng dục tự đạc cuộc bày xò. Mình trầm tay mà nó thèm thang bàn pháp nhóm. Cũng ai thươi ở đây khó bị bỏ bằng chi rồi bỏ bỏ thiến. Rư thươi khó bị xa là thoa nâng không rung chạc. Khi nhóm khám thươi ca không rung chạc mong. Rồi đó chân nàm mươi bọn bàm bùn rơi cho sắp rạm bún. Còn tàu Việt Nam bàn viê châu mọc đó thì cổ rung phình. Khi nhóm rung tiền ca mà cô chỉ chân ប្រជាជនច្រើនអ្នកបានដើរលើផ្លូវថ្នល់បន្ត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 គ្នារាប់ពាន់អ្នកសម្ដៅទៅព្រំដែនថៃខ្ញុំរួមទាំងអ្នករួមដំណើរទាំងអស់បានធ្វើដំណើរឆ្លងពីភូមិមួយទៅភូមិមួយខេត្តពីរខេត្តមួយទៅខេត្តមួយទៀតរហូតដល់ទឹកដីនៃខេត្តបាត់ដំបងបន្តពីធ្វើដំណើរទៅដល់ទីនោះហើយអ្នកនាំផ្លូវបានឲ្យយើងសម្រាកនៅស្រុកបាវលរយៈពេលមួយសប្តាហ៍សិន ក្រោយមកខ្ញុំរួមទាំងប្រជាជនច្រើនអ្នកទៀតបន្តដំណើរឆ្ពោះទៅភ្នំមួយពាន់ពីរនៅក្នុងឆ្នាំ1580ខ្ញុំធ្វើដំណើរទៅដល់ភ្នំ1000ពីរបន្ទាប់ពីទៅដល់ទីនោះហើយខ្ញុំចូលធ្វើជាកងនារីដឹកជញ្ជូនការងារដែលខ្ញុំត្រូវធ្វើក្នុងកងដឹកជញ្ជូនគឺខ្ញុំត្រូវដឹកជញ្ជូនគ្រាប់ទៅឲ្យកងទ័ពនៅសមរភូមិមុខគោលដៅដែលខ្ញុំត្រូវញឹកញាប់គឺតំបន់ជាំខ្សាន្តនៅចុងឆ្នាំ1580ខ្ញុំរៀបការប្តី បន្ទាប់ពីមានគ្រួសារហើយខ្ញុំផ្លាស់ទៅតាមប្តីខ្ញុំនៅអណ្ដែងមុតដែលស្ថិតនៅក្នុងទឹកដីអូស្មាច់ខ្ញុំនិងគ្រួសាររស់នៅទីនោះរយៈពេល8ខែគួរផ្លាស់មកនៅអង្គភាព8រយ8វិញខ្ញុំនិងគ្រួសាររស់នៅក្នុងអង្គភាព8រយ8អស់រយៈពេលមួយឆ្នាំគួរផ្លាស់ទៅនៅជុំសាងំខ្ញុំរស់នៅលើភ្នំរហូតដល់ឆ្នាំ1990ហាក់កៅសិបតាមកបញ្ជីឲ្យប្រជាជនមកនៅអន្លង់វែង ហើយខ្ញុំក៏ទៅសង់ផ្ទះរស់នៅក្នុងភូមិលំតងនៅឆ្នាំ1993អន្តបានចូលមកដល់ទឹកដីអន្លង់វែងខ្ញុំរួមទាំងប្រជាជនមួយចំនួនធំរត់ទៅនៅភូមិរត់ទៅនៅជំរំភូនយក្នុងទឹកដីថៃវិញការរស់នៅក្នុងភូមិជំរំភូនយប្រជាជនមានការហូបចុកគ្រប់គ្រាន់អាហារហូបចុកទាំងអស់មានដូចជាអង្គអង្គអំបិលប៊ីចេងទឹកដោះគោត្រីខមីខ្លាញ់ជាដើមគឺតាមមកជាអ្នកបាក់ឲ្យ ប្រជាជនអាចទៅលក់ដូរជាមួយជនជាតិថៃនិងអាចរកប្រាក់ចំណូលបានថែមទៀតខ្ញុំរស់នៅក្នុងជំរំភូនយរហូតដល់ឆ្នាំ1998ដំបន់អន្លង់វែងចាប់ផ្ដើមដំណើរការផ្សះផ្សាបង្រួបបង្រួមជាតិបញ្ចប់នៅសង្គ្រាមក្នុងប្រទេសកាលនោះតាម៉ុកបញ្ជាកងកម្លាំងចែកដីឲ្យប្រជាជន ដែលរស់នៅក្នុងស្រុកអលងវែងក្នុងមូលរសាចំនួន50ម៉ែត្រដើម្បីធ្វើជាផ្ទះសំបានសម្រាប់រស់នៅបន្ទាប់ពីអលងវែងទទួលបានសន្តិភាពហើយខ្ញុំត្រឡប់មករស់នៅក្នុងភូមិអូកូគីកណ្ដាលវិញនៅក្នុងឆ្នាំ1995 ខ្ញុំបានខ្ញុំក៏ចាប់ផ្ដើមចូលមករៀនក្មេងៗថ្នាក់មត្តេយ្យដោយស្ម័គ្រចិត្តដោយសារតែខ្ញុំមានចំណេះដឹងបន្តិចបន្តួចហើយមានការគោរពស្រឡាញ់ពីប្រជាជនទើបប្រជាជនជ្រើសរើសខ្ញុំឲ្យឡើងជាប្រធានភូមិនៅក្នុងឆ្នាំ 2006 ខ្ញុំបន្តបង្ហាត់មករៀនសិស្សនិងធ្វើជាមេភូមិរហូតមកដល់នឹងបច្ចុប្បន្ននេះ